បាទធានបតថ្ងៃនេះមែនតើទៅកដៅពិភពលោកបច្ចុប្បន្ននេះស្រអាប់មែនតើប៉ុន្តែมันតន់ខ្មៅងងឹតឬក៏មេឃខ្មៅងងឹតដូចនៅក្នុងបទចម្រៀងលោកស្រីម៉ៅសេតកាលពីសម័យលោកតាស៊ិនស៊ីសមុទ្រទេប៉ុន្តែជាឃើញស្ថានភាពហ្នឹងគឺស្អាប់ណាស់ពិភពលោកបច្ចុប្បន្នដោយកត្តាវាមានមួយចំនួនធំទី1គឺថាសង្គ្រាមនៅអ៊ុយក្រែនជាមួយរុស្ស៊ីអត់តន់ចប់ គោឈានមកដល់មជ្ឈមបពាហើយនៅចំពោះមុខនេះយើងឃើញគ្រប់ប្រទេសទាំងអស់ជាពិសេសគឺប្រទេសធំៗបានបង្កើនថវិកាជាតិទៅលើវិស័យយោធាស្ទើរគ្រប់ប្រទេសទាំងអស់នេះគឺជាបញ្ហាដែលគួរបារម្ភហើយមូលហេតុដែលគេបង្កើនថវិកាជាតិលើវិស័យយោធានេះដោយសារបញ្ហាសង្គ្រាមដោយសារជម្លោះដោយសារភាពតានតឹង ពីតំបន់មួយទៅតំបន់មួយរៀលដាលជាបន្តបន្ទាប់នៅក្នុងបរិបទនេះយើងឃើញហើយថាបញ្ហាសេដ្ឋកិច្ចនៅពេលដែលសង្គ្រាមពេលដែលភាពតានតឹងកំពុងតែកើតឡើងនេះប្រទេសជាច្រើនកំពុងតែជួបវិបត្តិសេដ្ឋកិច្ចដែលក្នុងនោះយើងឃើញនៅក្នុងតំបន់យើងទាំងមូលហើយប្រទេសយើងក៏យើងកំពុងជួបប្រទះដែរនេះគឺជាលទ្ធផលនៃភាពតានតឹងនៃជម្លោះទាំងអស់ហ្នឹងឯង យើងអត់តន់និយាយទៅដល់គ្រោះធម្មជាតិផងហើយថ្មីៗនេះទៀតសោតហេតុនេះបានវាស្អាប់ដោយសារថាសហរដ្ឋអាមេរិកទៅប្រមាណថ្ងៃនេះបានបច្ចេកនៃជំនួយបន្ថែមរហូតដល់ទៅ 95,000 លៀន95 billion US dollar យកទៅធ្វើស្អីបើយើងសាកល្បងបែងចែក breakdown វាមើលទៅណាលុយហ្នឹងយកទៅណា ក្នុងនោះយើងឃើញហើយ 61,000 លៀនគឺទៅខាងអ៊ុយក្រែនដើម្បីទប់ទល់ជាមួយរុស្ស៊ីថវិកាដ៏ធំបាទបន្ទាប់មកទៀតយើងឃើញ 26,000 លៀនទៅខាងណាទៅខាងមជ្ឈមបពាទៅខាងអ៊ីស្រាអែលនិងជួយមនុស្សធម៌នៅហ្គាហ្សាស្ទ្រីបបន្ទាប់មកទៀតលុយប្រមាណទៀត 8,000 លៀនដុល្លារទៅណាទៀតគឺយកមក ដើម្បីប្រើប្រាស់នៅក្នុងតំបន់អាស៊ីឥណ្ឌូ-ប៉ាស៊ីហ្វិកឥណ្ឌូ-ប៉ាស៊ីហ្វិកគឺមានន័យថាដើម្បីទប់ទល់ជាមួយចិនតែម្ដងហើយក្នុងនោះគឺនឹងប៉ះមកដល់កម្ពុជាអូតូម៉ាទិចអាហ្នឹងយើងឃើញតំបន់វាភូមិសាស្ត្រនយោបាយគឺវាទៅចឹងឃើញវាដេញតតតតមកមកបន្ទាប់មកទៀតយើងមើលហេតុអីបានជាសារអាមេរិកគាត់ចង់ហ៊ុំព័ទ្ធចិនជាបន្តបន្ទាប់នេះដោយសារគាត់មើលពីគេហៅថាទស្សនៈការមើលភ្នែករបស់ សារអាមេរិកមើលមកចិនបច្ចុប្បន្នគឺហាក់ដូចជាថាចិនគឺជាអ្នកដែលបង្កឬងរ៉ាវជាច្រើនជាពិសេសគឺទីមួយតាក់ទងទៅនឹងបញ្ហាតៃវ៉ាន់ដែលអាមេរិកគិតថាចិនគឺជាអ្នកបង្កហេតុពីបញ្ហាតៃវ៉ាន់ទី2បញ្ហាសមុទ្រចិនខាងត្បូងសមុទ្រចិនខាងត្បូងក៏ជាបញ្ហា snow មួយជាក្តីបារម្ភមួយនៅក្នុងតំបន់អាស៊ីយើងនេះហើយបញ្ហាទី3គាត់បានមើលឃើញថា ចិនសពថ្ងៃហ្នឹងកំពុងតែចាប់ផ្ដើមជួយរុស្ស៊ីដែរដើម្បីធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែននេះអញ្ចឹងកត្តា 3 នេះដែលសហរដ្ឋអាមេរិកហ្នឹងគាត់បានបលេសលុយមកចំនួន 8,000 លៀនដើម្បីត្រៀមនៅក្នុងឌូ-ប៉ាស៊ីហ្វិកនេះហើយគាត់បានផ្ដល់ឲ្យសម្ព័ន្ធមិត្តរបស់គាត់ដើម្បីប្រើប្រាស់ជាមួយគ្នានេះប្រហែលថ្ងៃហ្នឹងមានការចាប់អារម្មណ៍ច្រើនអំពីដំណើរទស្សនកិច្ចរបស់លោក Blinken រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមកកាន់ប្រទេសចិនដែលក្នុងនោះមានការតិចគ្នាយ៉ាងច្រើនហើយប្រធានបទច្រើនមែនតើសហរដ្ឋអាមេរិកគឺគាត់គួរយុទ្ធសាស្ត្រដែរគ្រាន់តែលោក Blinken គាត់មកដល់ស្រុកចិនគឺលោកជូបៃដិនក៏គាត់ចុះហត្ថលេខាលើប្រាក់ដែលគាត់ជាកញ្ចប់ថវិកា 95,000 លៀននេះដែរគឺដំណាក់ការជាមួយគ្នាហើយមានការប្រើប្រាស់ភាសាមកចំនួនមានន័យថាបញ្ជូន សារមួយខ្លាំងៗធួនធួនមកកាន់ទីក្រុងប៉េកាំងមុននឹងដំណើរមកដល់ហើយនឹងនៅពេលដែលលោក Blinken មកជន់លើទឹកដីប្រទេសចិននៅទីក្រុងប៉េកាំងនេះអញ្ចឹងយើងឃើញប្រតិកម្មហើយនៅក្នុងជំនួបជាមួយនឹងសមាភិកីលោក Wang Yi ក៏ដូចជាជំនួបជាមួយមេដឹកនាំចិនដទៃទៀតនឹងសារអាមេរិកលោក Blinken ក៏បានប្រើភាសាមកចំនួន គឺភាសាមួយដែលធួនធួនគួសមរហូតដល់គាត់ប្រើពាក្យមួយថាបើសិនជាចិននៅឈរនៅជាមួយនឹងប្រព័ន្ធអន្តរជាតិគឺ
ជាប្រទេសមួយដែលថានៅលើតុកជាមួយគ្នាផ្ទុយទៅវិញបើសិនជាចិនមិននៅលើប្រព័ន្ធអន្តរជាតិជាមួយគ្នាទេគឺចិននឹងស្ថិតនៅលើមិននុយមួយបាទមិននុយមួយមិននុយមួយដូចមិននុយមហូបអញ្ចឹងដើម្បីគេទៅធ្វើអីណានេះជាភាសារបស់លោកលីនខិនហើយចិនក៏គាត់បានត្រឡប់ទៅវិញគាត់ថាសារអាមេរិកសុំពិចារណាពាក្យពេចន៍ការនិយាយស្ដីហើយនឹងសកម្មភាពនិយាយបែបនេះហើយទៅធ្វើបែបនោះ មានន័យថាចាប់ដៃជាន់ជើងនេះចិនគាត់បានប្រើភាសាអញ្ចឹងហើយគាត់នៅតែបញ្ជាក់ហើយបញ្ជាក់ទៀតអំពីបន្ទាត់ក្រហមរបស់ចិនគឺសំខាន់ទៅលើបញ្ហាតៃវ៉ាន់នេះអញ្ចឹងសារ៉ាមរិចគាត់បានបញ្ជាក់ច្បាស់ដែរថាបញ្ហាតៃវ៉ាន់គឺទីមួយគាត់ប្រកាន់ជំហរអំពីគោលនយោបាយចិនតែមួយមិនងាករីទេហើយមិនគ្រប់គ្រងតៃវ៉ាន់ដើម្បីប្រកាសឯករាជ្យទេក៏ប៉ុន្តែសារ៉ាមរិចគឺមានសិទ្ធិនៅក្នុងការការពារ ការផ្ដាល់ជួយជាសមត្ថភាពនៅក្នុងការលើកដៃតៃវ៉ាន់ត្រូវបានគេវាយប្រហារនេះគឺជាភាសាលោកលីនខិនបានប្រើនៅក្នុងរឿងក្រៅឆាកមួយពេលដែលលោកលីនខិនមកដល់ស្រុកចិននេះមានការចាប់អារម្មណ៍ពីចំណុចអំពីរឿងក្រៅឆាករឿងទី1បានសារព័ត៌មានធំៗគេធ្វើការប្រៀបធៀបអំពីដំណើរទស្សនកិច្ចរបស់លោកលីនខិនជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីដែលមកធ្វើទស្សនកិច្ចនៅចិននៅក្នុងខែតែមួយដើមខែនិងចុងខែនេះ អញ្ចឹងគេធ្វើការប្រៀបធៀបពេលដែលលោកឡារ៉ូវរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីមកសុកឈិនគឺមានការទទួលព្រំពណ៌ក្រហមព្រំពណ៌ក្រហមផ្ទុយទៅវិញពេលដែលលោកលីនខិតមកគឺអត់មានព្រំពណ៌ក្រហមទេតែចង់បញ្ជាក់កន្លែងនេះព្រំពណ៌ក្រហមមិនមែនមានន័យថាក្រាលព្រំចុះពីយន្តហោះមកក្រាលព្រំដែលទទួលថ្នាក់ដូចជាប្រមុខរដ្ឋឬក៏ប្រមុខរាជរដ្ឋាភិបាលទេឬក៏ឋានៈជាស្ដេចអីទេ តែគេទទួលពេលដែលយើងគេដាក់ចិនដើរចិនដើរទទួលចុះពីយន្តហោះហ្នឹងគឺធ្វើការប្រៀបធៀបនេះចំណុចទី1ចំណុចទី2ក៏ជាប្រវត្តិសាស្ត្រមួយកម្រមានឋានៈមេដឹកនាំកម្ពូលលោកស៊ីជីនពីងតែម្ដងពេលដែលគាត់កំពុងតែឈោចាំលោកលីនខិនមកដល់ដើម្បីធ្វើសម្ដែងការគូសំជួបជាមួយគាត់នោះគាត់បានសួរសហការីរបស់គាត់ថាពេលណាដែលម្នាក់នឹងត្រឡប់ទៅវិញពេលណាដែលត្រឡប់ទៅវិញហើយគាត់សួរនោះគឺជាភាសាសម្លេងលឺៗតែម្ដងនេះគឺជាភាព កម្រមួយនៃរឿងក្រៅឆាកនៅពេលដែលលោកលីនខិនទៅកាន់ទីក្រុងប៉េកាំងអំពីឥឡូវនេះចូលមកដល់ស្ថានភាពនៅមជ្ឈមបពាប៉ុន្តែកន្លែងនេះចង់បន្ថែមបន្តិចលោកស៊ីជីនពីងក៏បានបញ្ជាក់ដែរថាស្ថានភាពទំនាក់ទំនងកម្ពុជាអាមេរិកជាមួយនឹងចិនមែនតើទៅគឺប្រៀបដូចជាខ្យល់ហើយនឹងភ្លៀង ជារៀងរហូតមកគឺមិនដែលបានស្ងប់ពេលណាទេអានេះហើយគឺជាភាសារបស់ស៊ីជីនពីងបានបញ្ជាក់ទៅនឹងភាគីអាមេរិកក្នុងនេះឥឡូវនេះយើងមើលឃើញស្ថានភាពអំពីចំនួននៅខាងអឺរ៉ុបបាទរុស្ស៊ីជាមួយអ៊ុយក្រែនហើយនឹងទៅដល់មជ្ឈមបពាទេអញ្ចឹងទិដ្ឋភាពសង្គ្រាមការប៉ះទង្គិចហ្នឹងការវាតម្លៃជារួមខាងផ្នែកសារព័ត៌មានក៏ដូចជាអ្នក វិភាគហើយនឹងអ្នកដែលគេហៅមើលពីលើក្នុងនោះក៏មានលោកមីឡឺមួយដែរតែគាត់ជាអតីតមេអគ្គសេនាធិការមន្ទីរបញ្ជាការរបស់សហរដ្ឋអាមេរិកក៏គាត់បានមើលឃើញអំពីទម្រង់នៃការវិវត្តបច្ចុប្បន្ននេះមានន័យថាបច្ចុប្បន្នការប៉ះទង្គិចគ្នាគឺនៅលើដីគោកខាងអឺរ៉ុបហើយនិងខាងមជ្ឈមបពានោះ ភាគច្រើនគឺនៅលើដីគោកប៉ុន្តែបើសិនជាសង្គ្រាមអន់វារៀលដាល់ដោយបណ្ឌិតឈៀងវ៉ាន់រិតលោកបានបញ្ជាក់ដល់ថាវាដុំភ្លើងវិឆេះបើសិនជាវិឆេះបន្តមកដល់អាស៊ីប៉ាស៊ីហ្វិកយើងនេះគឺលេងនៅក្នុងតំបន់ដែនទឹកតែម្ដងគឺផ្ទុះនៅក្នុងតំបន់ដែនទឹកយើងឃើញតៃវ៉ាន់សមុទ្រចិនយ៉ាងត្បូងហើយយើងក៏ជាច្រកមួយនៅតូចនៅកលៀតនឹងគេដែរនៅក្នុងតំបន់នេះនេះគឺជាទិដ្ឋភាពរួមដែលយើងមើលភូមិសាស្ត្រន
នៅក្នុងទម្រង់នៃសារព័ត៌មានខ្ញុំចង់រំលឹកបន្តិចដែរមានការទៅជើគ្នាច្រើនណាស់ថាតើសារព័ត៌មាននឹងគាត់សັບថ្ងៃគាត់ដើរតួនាទីអីនៅពេលដែលសង្គ្រាមនៅអ៊ុក្រែនជាមួយរុស្ស៊ីនេះហើយមកឈុំពៀតើសារព័ត៌មានសັບថ្ងៃគាត់បានផ្សាយការពិតបានជួយរំលត់កាត់បន្ថយភាពតានតឹងឬក៏គាត់បញ្ឆេះភាពតានតឹងកាន់តែខ្លាំងឡើង អញ្ចឹងតួនាទីសារព័ត៌មានសំខាន់ណាស់ហើយខ្ញុំសូមលើកឧទាហរណ៍មួយថ្មីៗហ្នឹងមានការសម្ភាសន៍លោក Tucker Carlson
đại chiến nhà Sao Paulo miền Nam Bắc đó là bay là bán nơi Sao Nam Bắc quạt loa phơi nơi ở Fox News quạt ban tới sầm phía luôn Vladimir Putin thiên nơi tập đấy là bỏ Rossi chẳng nơi khăn ông kích sầm phía là bỏ quạt này khi mà anh đáp tại ta làm sao nơi sầm nú là bỏ quạt tặng ở nắng bia bán bằng cóp rồi có ở tận đấy đam bay bằng che sầm kia rồi có cắt bằng thói ở phía tan tăng màu mình chẳng khi ông khơi chậm nơi lò mũi bà tua bay chỉ miên ca đi quân tráng vì chẳng cao nữa sao bỏ mình được kia vì nhận dấu bài hay nắng rót cà rồi bỏ sao làm vậy còn tại không phải bỏ này hỏi đại lục đa tu sầm khăn nó cứ nó không sầm nua tiếng ó ắt ban bằng che đòi sầm nua xua thật ta lục Putin nó miên bàn tiêm nơi sập bia vút tầm nơi bắp bắp nát là đam mê tụt tốn chấm muối nắng sao làm vậy rước qua chấm muối NATO và sân chi bảo vệ hạ trung thủy thông rước qua phá nuclear khiom chăm đáp mơ thì ông cứ quạt ắt miên tra sầm nua năng muối tiêu tại sao miên đây thay rằng mạnh bảo ắt miên tra pra sầm nua bài ní chẳng cứ chỉ ca cắt bàn thỏi nơi phía tàn tầng tôi tự mình bảo sẵn chỉ quạt xua chẳng mình chẳng lục Putin quạt năng chia lao tha Russia năng miên giảm mặt biểu cực con năng triêm bài này triêm bài một anh chẳng bị thua ở phía tàn tầng khăn tế à khăn là khăn là ní cứ chỉ tôi nơi ti sầm khán rồi bỏ nhà xa bỏ miền đây trong ai chạy lấy thay cái hai thay peace media mà peace media à lỡ tập lọp trong cái đó châu mao đầm bay conclude tại mà đoàn đấy có mấy về như ngày bây giờ dùng miền nào cả đầm bay xu tạm cái đó tiết tập lọp mao bờ thiên là bọt bọt dường với nơi mà trăm bộ pí này riêng mà trăm bộ pí cứ chỉ riêng smoke smoke bị bạ đỏ sải hay bị bạ ro son là phía dường vậy cứ mình nghe thế đời xa ấy, đời xa cả ta buôn thầm thầm, cả ta thì mỗi cứ cả ta phun sàn nhổ bái, cả ta thì pí cứ rừng bảo vật xa, cả ta thì bấy tẹt tông từ nằng cả ta chấp bắp, hay cả ta thì buôn tẹt tông từ nằng sát nà, chẳng buôn chấm nói tí, thua ao đầm mòn mà chăm bộ pí mình nghe nằng đỏ sài, bà nhà nằng bàn thì, ní cứ chỉ rừng bả, hay bà chấp bắp châu lọ cái bên nước cổ kỳ chấp đa mưa lòng pí tận tập hiệp chấp bắp on giả chiết bà dùng từ lưu cho bao anh đã chết và tới tàng pít đi tàng Israel tàng Palestine Hamas đi cứ tha thứ và châu mục nâng Ukraine cam sang kềm đôi khi bà dùng vậy mà bái cứ Ukraine cam sang kềm hay nâng và lấy Pusa đôi khi đời xa tẹp pon từ đó chôn sì vật tàng song hàng nếu bà dùng mưa ông pít từ tập hiệp rùm chẳng ngờ ba khi ông xong mà thưa cả thà thưa bắt anh đã cùng clay bà bắt nâng chỉ rùm chẳng sẵn hay chạm dương từ làm ở từ tạm cầu từ bảo